ចំណែកឯគ្រឹះស្ថានធនាគារនៅឆ្នាំ2023នេះគឺបានផ្ដល់អនុទានទៅវិស័យសំខាន់សំខាន់នៅក្នុងសេដ្ឋកិច្ចមានកំណើនកាន់ឡើងគួរឲ្យកត់សម្គាល់ខណៈដែលទ្រព្យសកម្មនិងអត្រាប្រាក់បញ្ញើនៅក្នុងវិស័យនេះគឺបានហក់ឡើងគួរឲ្យកត់សម្គាល់ស្របពេលបច្ចុប្បន្នកំពុងមាននិន្នាការកាន់ឡើងលោករតសុផនប្រធានសមាគមធនាគារនៅកម្ពុជាលើកឡើងនៅក្នុងសន្និសីទសារព័ត៌មានស្ដីពីការអបអរសាទរខួបអនុស្សាវរីយ៍លើកទី30នាថ្ងៃទី10ខែមេសាឆ្នាំ2024ថាទ្រព្យសកម្មរបស់គ្រឹះស្ថានធនាគារបើតាមរបាយការណ៍របស់ធនាគារជាតិនៃកម្ពុជាក្នុងឆ្នាំ2023បានកើនឡើងជាង 16% ត្រូវប្រមាណជាង318ត្រីលានរៀលស្មើនឹង77ពីលានដុល្លារអាមេរិកស្របពេលនេះដែរអនុទានអតិថិជនបានកើនឡើងជាង 14% មានទំហំសាច់ប្រាក់ប្រមាណ213ត្រីលានរៀលត្រូវជាង52លានដុល្លារអាមេរិកនិងមានចំនួនគណនី 2.2 លានគណនីលោកបន្តថានៅក្នុងដំណាក់កាលនេះគ្រឹះស្ថានធនាគារបានផ្ដល់អនុទានគាំទ្រទៅកាន់វិស័យសំខាន់សំខាន់នៅក្នុងសេដ្ឋកិច្ចជាច្រើនដែលសសឹងជាវិស័យអតិភិបបានហក់ឡើងល្អប្រសើរគណៈដែលទ្រព្យសកម្មនិងអត្រាប្រាក់បញ្ញើនៅក្នុងវិស័យធនាគារបានហក់ឡើងល្អប្រសើរស្របពេលបច្ចុប្បន្នកំពុងមាននិន្នាការកើនឡើងហើយដូចខ្ញុំទទួលបានគឺវិស័យធនាគារឡើង 14.8% ហើយនៅក្នុងនោះមានវិស័យសំណង់វិស័យផលិតកម្មវិស័យទិញផ្ទះទិញគេហដ្ឋានក៏ឡើងគួរសមនឹងទំនង្វងប្រហែលជា 10% ហ្នឹងឯងហើយអ្វីដែលជាចំណុចល្អមួយគឺសម្រាប់ថាមករយៈចុងក្រោយនេះគឺសម្រាប់ការនាំចេញរបស់យើងគឺវិស័យកសិកម្មរបស់យើងគឺឃើញមានការកើនឡើងគួរឲ្យកត់សម្គាល់ក្នុងការនាំចេញបាទអរគុណច្រើនបាទសមបញ្ជាក់ថាជំវិញប្រព័ន្ធគ្រឹះស្ថានធនាគារនៅកម្ពុជានេះបើតាមរបាយការណ៍របស់ធនាគារជាតិនៃកម្ពុជាបានបង្ហាញឲ្យដឹងថាប្រព័ន្ធធនាគារនៅកម្ពុជាមានធនាគារពាណិជ្ជចំនួន58ធនាគារឯកទេស9គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុទទួលប្រាក់បញ្ញើ4គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុមិនទទួលប្រាក់បញ្ញើ83គ្រឹះស្ថានអនុទានជនបទ114គ្រឹះស្ថានភតិសញ្ញាហិរញ្ញវត្ថុ16អ្នកដំណើរការតតៃភាគី6គ្រឹះស្ថានផ្ដល់សេវាទូទាត់សងប្រាក់33គ្រឹះស្ថានផ្ដល់សេវាប្រព័ន្ធចែករំលែកព័ត៌មានអនធាន1និងការិយាល័យតំណាងធនាគារបរទេស5និងមានអាជីវកម្មបដូរប្រាក់ជិត3000កន្លែង។